ដែលព័ត៌មានជាបន្តដែលទទួលបានពីខេត្តស្ទឹងត្រែងឯណោះវិញគឺថ្នាក់ដឹកនាំខេត្តបានចុះសួរសុខទុក្ខប្រជាពលរដ្ឋដែលសម្រាប់ព្យាបាលជំងឺនៅតាមមន្ទីរពេទ្យនានាអាយុដំញ៉ែមសមនប្រធានក្រុមប្រឹក្សាខេត្តនិងអាយុដំមុំសរឿនអភិបាលខេត្តស្ទឹងត្រែងនិងសហការីបានចុះសួរសុខទុក្ខនិងនាំយកអំណោយមនុស្សធម៌របស់កាកបាទក្រហមទៅចែកជូនប្រជាពលរដ្ឋដែលកំពុងសម្រាប់ព្យាបាលជំងឺនៅមន្ទីរពេទ្យក្នុងក្រុងស្ទឹងត្រែងរួមមានមន្ទីរពេទ្យបង្អែកខេត្តស្ទឹងត្រែងនិងមន្ទីរពេទ្យយុទ្ធភូមិភាគទី1ក្នុងឱកាសនោះអាយុដំមុំសរឿនបានក្រើនរំលឹកដល់ប្រជាពលរដ្ឋទាំងអស់កុំឲ្យពិសារគ្រឿងស្រវឹងកុំបើកបរនៅពេលស្រវឹងជៀសឲ្យឆ្ងាយពីគ្រឿងញៀនគ្រប់ប្រភេទនិងមានស្មារតីប្រុងប្រយ័ត្នជានិច្ចពេលធ្វើដំណើរទៅទីជិតឬឆ្ងាយនិងត្រូវថែទាំសុខភាពឲ្យបានល្អដើម្បីមានកម្លាំងប្រកបការងារចិញ្ចឹមគ្រួសារប្រជាពលរដ្ឋដែលសម្រាប់ព្យាបាលជំងឺក្នុងមន្ទីរពេទ្យទាំងពីរនេះមានក្តីរីករាយដែលបានឃើញពីការយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំចំពោះបញ្ហាសុខទុក្ខរបស់ប្រជាពលរដ្ឋនិងបានថ្លែងអំណរគុណដល់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនិងសម្ដេចគតិប្រិទ្ធបណ្ឌិតដែលតែងតែយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋគ្រប់ទិសទីដោយមិនប្រកាន់ជាតិសាសន៍ពណ៌សម្បុរឬនិន្នាការនយោបាយដែលធ្វើឲ្យប្រជាពលរដ្ឋរស់នៅប្រកបដោយភាពកក់ក្ដៅគួរបញ្ជាក់ផងដែរថាក្នុងឱកាសនេះថ្នាក់ដឹកនាំខេត្តស្ទឹងត្រែងក៏បាននាំយកអំណោយទៅចែកជូនកុមារកំព្រានៅមណ្ឌលកុមារកំព្រាក្នុងស្រុកថាឡាបរិវត្តរួមមានអង្គរនិងថវិកាមួយចំនួនផងដែរលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពព័ត៌មានសកលជាតិដែលលោកអ្នកទើបបានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការទស្សនារបស់អស់លោកអ្នកខ្ញុំបាទសុកពេជ្ររតនាព្រមទាំងក្រុមការងារសូមអរគុណសូមជម្រាបលា